គម្រាមកំហែងតាមកាសែតវីដេអូ មិនកាស្កាត់ល្អម្លេះណោះគេទៅណាអត់ចេះអូ អូអាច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 ាអូអូវ៉ែរួចជត់ទៅតាមបាត់អស់ហើយតាមរកឃើញមើល ខ្ញុំឃើញគេហើយ អូគឺឯងទេអរគុណច្រើនណាអាកាតាខ្ញុំអរគុណឯងច្រើនហើយណាដែលឯងមកចូលរួមក្នុងកម្មវិធីរបស់ខ្ញុំនៅពេលល្ងាចនេះពួកយើងសូមរៀបចំខាងបច្ចេកទេសពន្លឺទៅចំណែកឯរ៉ូមែក៏ជួយទទួលបន្ទុកខាងភ្លេងដែរសេឡុកតើកាមេរ៉ារបស់ឯងយ៉ាងម៉េចទៅហើយដំណើរការល្អទេហ៎មានបញ្ហាទេបើជួយការល្អណាស់ព្រោះថាល្ងាចនេះគឺយើងត្រូវតែមានការផ្សព្វផ្សាយការ៉ាអូខេរបស់យើងដែលបានថតបានល្អទៅពីថ្ងៃមុននោះប៉ុន្តែការដែលសំខាន់នោះគឺអានេះអត់មាននរណាថែទាំ បើតាមខ្ញុំមើលទៅអាតូចនេះវាមិនពិបាកនឹងថែរក្សាទេមិនអញ្ចឹងឯងកូនង៉ែនិយាយអញ្ចឹងពីងគីតើឯងមានបានត្រៀមទឹកដោះទុកឲ្យវាហើយនៅនេះហាទឹកដោះគោណា អូនិយាយចឹងខ្ញុំភ្លេចឲ្យឈឹង បើអញ្ចឹងឯងជួយមើលក្មេងនេះមួយផ្លែតសិនទៅខ្ញុំទៅរកទិញទឹកដោះគោយកមកទុកឲ្យវាសិនណា អូយ ហើយនៅផ្សារនេះមានមនុស្សច្រើនណាស់ខ្ញុំមានពេលខ្លីទៀតផងតើអេនីម៉ាទើបអាចទៅទិញតាន់ពេលវេលាដែលត្រូវកំណត់ទៅសំទោសណាលោកស្រីខ្ញុំសុំយករបស់នេះមកផ្លែតសិនអូសំទោសណាដែលខ្ញុំមកកាត់មុខមាត់អញ្ចឹងព្រោះខ្ញុំមានពេលខ្លីណាស់ ស្វាយវ៉ាវីអីអូយមិនគួរជឿសោះអេលម៉ាននៅកន្លែងលក់ដូរអឺមិនចឹង តើខ្ញុំត្រូវធ្វើយ៉ាងម៉េចទៅនោះនៅតែយឺតពេលដដែលប្រហែលជាគេយកយល់ដល់ខ្ញុំទេដឹង សុំបងភ្លើងសុំបងភ្លើងជាភ្លើងបន្តិចជាភ្លើងបន្តិចប្រយ័ត្នភ្លើងស្តុបអរគុណច្រើនដល់លើអេលម៉ានដែលចូលទីផ្សាររបស់ខ្ញុំអូជិះគឺទៅយស់ដល់ហើយនេះដែលចូលក្នុងទីផ្សាររបស់ខ្ញុំស៊ុបឺម៉ាកេត ខ្ញុំសូមអរគុណច្រើនណាស់ប៉ុន្តែខ្ញុំចូលមកគឺគិតលុយដូចគេដូចឯងដែរតា អូចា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 មែនអូយអើយចង់ជាសបាយមែនហ៎អើយយ៉ាអូកាត់ខ្សែមួយហើយទៅហើយអាដៃយកខំយន្តហោះឯងនៅមានឡានទៀតអាតាមនៅមិនតាន់ ណែឯងបញ្ចប់ឡានសិនទៅបានទេឯងធ្វើនេះមិនត្រឹមត្រូវទេណា អូមិនអាចឈប់បានទេទៅអើយទៅអើយ ឈប់ អូអូអូតិចតិចវ៉ាអូយអាចចម្រៃយកហេតុអីហេតុអីក៏ដល់ថ្នាក់នេះអាចង្រៃអាកណ្ដុលឯងនេះធ្វើបាតាសោះឯងប្រគល់កិច្ចការពិសេសឯងធ្វើឯងបែរជាធ្វើឲ្យខំខ្ទេចខ្ទីអស់អាលីង លោកនេះកុំព្រួយបារម្ភអីឥឡូវនេះខ្ញុំមានរូបមន្តមួយទៀតខ្ញុំផ្សំថ្នាំបានមកហើយពេលនេះលោកនេះមិនបាច់ដាក់ទណ្ឌកម្មអាកណ្ដុលនេះទេខ្ញុំសូមរូបវាដើម្បីធ្វើការពិសោធន៍ជាមួយនឹងថ្នាំរបស់ខ្ញុំផងអាមកទៅឯងសម្ដាងល្អហើយនិយាយសុខរយៈបណ្ដោយអើយដល់ឯង អូអ ឯងគ្រាន់តែភ្លក់ថ្នាំរបស់យើងហើយនឹងរួចទុកទោសទាំងអស់ក្រោយពីផឹកថ្នាំនេះហើយខ្ញុំជឿថាការផ្សព្វថ្នាំរបស់ខ្ញុំបានសម្រេចហើយ អូយ៉ា អូ ញ៉ោ ហើយ រុះរើខ្ទេចខ្ទីអស់ហើយពេលនេះខ្ញុំត្រូវយកកូនង៉ែតនេះទៅឲ្យវាអឹមទឹកដោះគោសិនព្រោះថាប្រហែលជាវាឃ្លានហើយមើលទៅតែវីដេអូរបស់ខ្ញុំដេកទីអលីងទៅហើយត្រូវបញ្ចាំងងាកនេះផងតើធ្វើយ៉ាងម៉េចទៅអាលេអាលុបអស់ហើយផែនការរបស់ខ្ញុំបរាជ័យឯពីគេកម្រំអីចាប់ផ្លេសិនទៅយើងនឹងជួសជុលបានទៅយកខ្សែថ្មីអូយមកយើងល្អណាស់ឆាប់ទៅយកលឿនទៅមិនបានសម្រាប់សោះអង្គុយត្រង់ទឹកដូចឆ្នេះដល់អាកូនទីកំសត់អើយយោពពុះសវូនេះផ្លុំទៅហាក់ដូចជាបៃតោកហោះទៅលើអាកាសចឹកចរៃយោបែកក្បាលកាពែឯងអស់លឺខ្ញុំមិនស្មានសោះថាពេលដែលវាផឹកថ្នាំហើយវាដេកមិនព្រមងើបប្រហែលជាថ្នាំរបស់យើងត្រូវបរាជ័យទៀតហើយមើលទៅកុំនិយាយច្រើនអីឆាប់យកវាទៅដាក់ធ្លាក់ទឹកទៅវានឹងភ្ញាក់ឡើងវិញដល់ហើយឯងសុបិនអីឯងទៅឲ្យលឿនទៅលោកម្ចាស់ខ្ញុំបានឃើញអីនេះបាបផ្សព្វផ្សាយពាណិជ្ជកម្មក្នុងទូរទស្សន៍ទៀតវាដេកលក់ហើយពេលនេះខ្ញុំបានសម្រាប់បន្តិចហើយថ្ងៃនេះយើងមានកិត្តិយសខ្លាំងណាស់គឺដោយសារតែនាងអេឌីបាបានចូលរួមនៅក្នុងហាងលក់ទំនិញរបស់យើងហាងជប់ភើបាគិតរបស់យើងនេះគឺបានតែនាងដ៏ពិសេសពិសាលចូលមកទិញអីវ៉ាន់ដូច្នេះបើអស់លោកនាងចង់ឃើញនាងអេឌីបាគឺវាតាមមកហាងជប់ភើបាគិតរបស់យើងអូយអេឌីបាចូលក្នុងទីផ្សាររបស់វាឯងឆាប់ទៅកំទេចទូរទស្សន៍ផ្សាយភ្លាមទៅឯងមិនចង់ឃើញវាទេវិញលោកម្ចាស់ទីគោរពខ្ញុំមានយោបល់ផ្សេងពីលោកម្ចាស់តើបានដែរទេលោកម្ចាស់ឯងមានយោបល់ស្អីទៅអាទីប្រឹក្សាចំគួនលោកនេះចាំមកផ្លែតសិនកុំអាខាងសម្បាអីខ្ញុំជឿថាថ្នាំនោះច្បាស់ជាមានប្រសិទ្ធភាពហើយលោកនេះឃើញទេក្នុងកែភ្នែករបស់វាម្ខាងនេះមានពន្លឺប្លែកបានសេចក្តីថាខួរក្បាលរបស់វាកំពុងតែថ្លាល្អណាស់ពិនមិនពេលនេះបានទៅក្នុងផ្សារនោះដោយសារវាថតចេញមកគឺអាសន្ននេះសុកវាកាន់កាមេរ៉ាចាំថតដូច្នេះប្រកាសជាមានអេឌីបាមួយផ្សេងទៀតបន្លំខ្លួនធ្វើជាអេឌីបាខ្ញុំចង់ដឹងថាប្រកាសជាមានរូបផ្សេងហើយវាប្រែកាឡាចេញបោទេលោកនេះកំណត់ឯល្អព្រោះនេះយើងចង់ដឹងថាពេលនេះមកពិតប្រាកដនោះជានរណាអាពីនេះឯងឆាប់ទៅលួចទូរទស្សន៍និងកាសែតនោះយកមកឲ្យយើងភ្លាមយើងចង់ដឹងថាអីនេះមកពិតប្រាកដជានរណាទៅទៅភ្លាមធ្វើការឲ្យរហ័សបំផុតអាកតាឯងកណ្ដាប្រេផ្ដាហើយនេះហេតុអីបានជាឯងចូលទៅក្នុងទីផ្សារធ្វើឲ្យគេថតឯងបានដូច្នេះអូឯងប្រែកាឡាធ្វើមិនឲ្យគេដឹងអស់លីងមែនហើយពូសិននិយាយត្រូវណាស់សូមពូមេត្តាភ័យទៅខ្ញុំផងស្ថានភាពកាន់តែធ្ងន់ធ្ងរហើយឯងដឹងដែរឬទេពពុះសាប៊ូដែលផ្លុំឡើងទៅលើវាមកធ្លាក់ចំក្បាលរបស់យើងយើងដឹងថាជាបន្តមិនត្រូវល្អដែរពូនិយាយត្រូវណាស់ខ្ញុំចាំបាច់ត្រូវទៅយកកាសែតនោះមកវិញខ្ញុំត្រូវពឹងកម្លាំងពូណាអូអចាមើលរបស់មានមនុស្សចូលក្នុងហាងរបស់យើងច្រើនណាស់ឃើញដែរឬទេពាណិជ្ជកម្មមួយនេះពិតជាពិសេសមិនដាក់ចាក់ផ្សាយក្នុងទូរទស្សន៍ទៀតផងអូខ្ញុំចង់ដឹងថាអីទៅបានជារដាពិតប្រាកដច្បាស់ជាមានរូបពីរហើយណាតែប៉ុណ្ណេះដូចជាត្រូវឆ្នោតនេះចឹងអូពេលនេះអេលីម៉ារត់ទៅណាមិនរួចទេអូអចាឃើញហើយរូបពិតប្រាកដរបស់នាង ពូស្លៀកពាក់អញ្ចឹងទៅស្អាតណាស់ពូកុំភ្លេចមើលអាល្អិតនេះឲ្យខ្ញុំផងណាពេលនេះខ្ញុំចេញទៅធ្វើការសំខាន់ហើយអេអាកតាឈប់សិនមើលប្រស្នានេះសិនទៅអេនីម៉ាតាមដានរឿងរបស់អេនីម៉ាអូប្រស្នារបស់ពូនេះគ្មានន័យអីផងហ្នឹងឥឡូវខ្ញុំមិនចង់ឲ្យខាតពេលយូរទេពូជួយមើលអាល្អិតនេះផងខ្ញុំទៅសិនហើយអឺអាល្អិតទៅណាបាត់ទៅហើយយេហេម៉ាអាហាមិននៅកន្លែងនេះតើលីឡាលីឡាអើយឈប់សិនអើយអូយយ៉ាចង្រៃយោអើយឡានធំអាគួបចង្រៃយោបើកាត់ទីក្រុងឲ្យលឿនម្លេះវ៉ៃ គេហ៊ានយករូបអេនីម៉ាមកតាំងដើម្បីផ្សព្វផ្សាយពាណិជ្ជកម្ម អុយអុយពេលនេះយើងទៅណាមុនទៅយើងទៅទីផ្សារនោះទៅដើម្បីដណ្ដើមយកកាសែតវីដេអូនោះឲ្យបានត្រូវហើយកុំឲ្យផ្លោះឲ្យសោះហាអឺយោបល់ឯងពិតជាល្អបែបធ្វើការលើកនេះឲ្យបានសម្រេចប្រយ័ត្នត្រូវបាត់លោកនាយមើលត្រូវហើយកុំរំអីឲ្យទៅយកកាសែតនោះឲ្យតតបាននឹង លើកនេះឯងកុំច្រឡំថាអាចថត់យើងបានទៀតនោះយើងមិនបណ្ដោយឲ្យឯងថត់បានទេ សូមស្វាគមន៍សូមស្វាគមន៍ចូលទីផ្សារអេនីម៉ារបស់យើងសូមស្វាគមន៍លីឡាអើយអត់ដូចដាអើយហើយលីឡាអើយដូចដាចេះឆាប់មកវិញភ្លាមអូយឈុំសិនគ្រោះថ្នាក់ខ្លាំងណាស់អេលីឡាអូយខ្ញុំមិននឹកស្មានថាអេនីម៉ាគឺជាអ្នកនាងអាកតាអញ្ចឹងសោះណោះ ខ្ញុំសុំវល់លោកបានដឹងរឿងពិតរបស់ខ្ញុំហើយសូមលោកឲ្យកាសែតនោះមកខ្ញុំវិញមកបានទេខ្ញុំសុំវល់ មិនអីទេខ្ញុំនឹងប្រកល់កាសែតនេះឲ្យទៅនាងវិញក៏ប៉ុន្តែខ្ញុំសូមថ្លៃថ្នូរបន្តិចហើយណាខ្ញុំកាន់តែសុំស្បែកជើងសិលរបស់នេះប៉ុណ្ណោះ បាញ់ចឹងសុំលោកយកទៅចុះ អូអូ សំទៅណាលោកខ្ញុំមិនអាចបដូរស្បែកជើងសាររបស់ខ្ញុំនឹងកាសែតនេះបានទេហេ អាអូយ ខ្ញុំជប់ត្រង់ហើយ កាសែតដ៏មានតម្លៃយើងនិយាយគ្នាបានក្រោយពេលដែលនាងសម្រេចចិត្តថាបដូរឲ្យយើងនៅស្បែកជើងនោះពេលនេះតិចចិត្តហើយឬនៅដែលនាងច្បាស់ជាមានអារម្មណ៍ល្អជាមិនខានទេអូយអូយអើយអើយអើយមកអាអូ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 យអូមិនគួរឲ្យជឿសោះខ្ញុំឆែកឆែកគ្រប់ទីកន្លែងរមិនក៏មិនឃើញកាសែតវីដេអូនៅកន្លែងណាអាអ្នកយាមនោះក៏ទៅតាបាត់ទៅយ៉ាងไรវាយអូហេមកវិញយើងត្រូវការកាសែតវីដេអូអូកាសែតនៅដៃវាឲ្យតើអអីយយអូគួរស្ដាយណាស់ដណ្ដើមកាសែតអត់បានអូអូជុំសិនវាទៅកណ្ដាលហើយវិញអឺនោះឡានយកឡាននឹងដេញតាមជោគវាតែម្ដងទៅឆាប់ឲ្យនឹងឡើងតាមវាទៅ សត្វតពអាប្រែតនោះតើវាមកទីនេះធ្វើអីអូយ៉ាអូយអូយលើកក្រោយមកនឹងធ្វើអីខ្ញុំត្រូវនិយាយជាមួយពូសិនប៉ាវសិនកុំឲ្យផ្លត់ស្និទ្ធដោយលោកនេះទៀត អូនោះវានោះវានោះឃើញហើយសម្រាប់ទៅ អាមនុស្សឆ្លៃយកបានខ្សែវីដេអូវិញទៅអេឈប់ឈប់អីអខ្សែរបស់ខ្ញុំលីឡាអេស្ទុះវាបានហើយអើយចង់ជីករៃយកបែរទៅមកទទួលបន្ទុកពីអេនីបារក្មេងនោះហើយគាត់ប្រែនោះតាវាយកកូនងាត់ទៅណាអញ្ចេះអេពូសិនប៉ានតាហេតុអីមកជាពូមកទីនេះខ្ញុំទុកអាក្មេងនោះឲ្យថែរក្សាហេតុអីគេចាប់អូនឹងគិតយ៉ាងម៉េចទេតែឥឡូវអាក្មេងនោះវានៅក្នុងឡានពួកអាប្រែតទាំងអស់នោះហើយណាអីមកគិតធ្វើយ៉ាងម៉េចទៅឥឡូវហ្នឹងកូនងាត់នោះមែនទេហើយមិនគួរជឿទេខ្ញុំត្រូវទៅតាមយកមកវិញឲ្យបានអេពេលនេះវាហួសពេលទៅហើយប្រហែលជាទៅឆ្ងាយហើយហោះតាមឡាននោះមិនទាន់ទៅទៅល្ងាចទៅបានណាពូនៅឃើញទេប្រស្នារបស់ពូបានប្រាប់ថាអេនីម៉ាបង្ហាញផ្លូវតាមដានអេនីម៉ាអូខ្ញុំនឹកឃើញហើយរូបដែលគេគូអេនីម៉ានៅផ្សារលក់អីវ៉ាន់នោះរឿងហេតុច្បាស់ជាកាត់នៅទីនោះជាមិនខានហើយចុះឥឡូវនេះឯងគិតទៅណាហ្នឹងខ្ញុំទៅតាមពួកអាប្រែតនោះសិនហិចឆាប់យកចុះបោឲ្យលឿនឡើងលឿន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 ទៅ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 ដល់លឿនអើអឺនៅក្នុងនេះមានកូនកែតមួយសម្លាងល្អនៅក្នុងនេះប្រហែលជាខ្ញុំអាចរកឃើញពលិខ្លះហួពេលហើយរយៈពេលដែលឯងធ្វើការនោះបើសិនជាពួកឯងធ្វើការមិនបានសម្រេចពួកឯងប្រកាសជាកំបត់កតែបើសិនជាមិនអីទេគឺឯងរួចខ្លួនលោកមិនចៅពិចារណាបានអន់សិនទៅមុននឹងបានសម្រេចត្រូវតែគិតគួរបានវែងឆ្ងាយសិនចាក់មើលអ่ะពួកជាក្រុមភ្លេអាពួកស្ទៀវណាពួកឯងបានកសែតនេះពីណាបោកសែតនឹងមិនមែនជាកសែតរបស់ខ្ញុំទេបែរចង់វានៅឯណាទៅអើនៅណាខ្ញុំនឹកឃើញខ្ញុំបុកជាមួយអាម៉ូតូនោះអេពីគីខ្ញុំបានយកកសែតមកហើយហ៎នេះចាក់មើលមើលរូបភាពល្អដែរទេហើយកុំអាសានអ่ะឆេមិនហើយអើយកខ្លាចយកខ្លាចយកមានមកសួរបាយឯងនិយាយការពិតចេញមកបានទាំងអស់យកថ្នាំឲ្យនឹកឃើញការចងចាំឡើងវិញលោកម្ចាស់ថ្នាំរបស់ខ្ញុំស័ក្តិសិទ្ធិណាស់កាលណាវាផឹកទៅវានឹងមានការចងចាំនិយាយប្រាប់យើងទាំងអស់ជាមិនខាននោះទេហេតុនេះលោកម្ចាស់មិនបាច់ខឹងច្រឡោតទេហើយខ្ញុំសងលោកម្ចាស់ខ្ញុំគ្មានកសែតនោះទេប៉ុន្តែខ្ញុំដឹងថាអេលីម៉ាពិតប្រាកដជានរណាឥឡូវនេះឯងចាប់ផ្ដើមនិយាយការពិតប្រាប់យើងហើយតើមែនទេលោកម្ចាស់ខ្ញុំនិយាយមែនលោកម្ចាស់ត្រូវបោកប្រាក់ឲ្យខ្ញុំបន្តិចបន្តួចសិនទៅទៅបាទបើមិនដូច្នេះទេខ្ញុំមិននិយាយទេណាលោកម្ចាស់ដល់ពេលនេះហើយឯងនៅត្រូវការប្រាក់អីទៀតអូពិតមែនពិតមែនលោកម្ចាស់ខ្ញុំត្រូវការប្រាក់ពិតមែននឹងណាលោកម្ចាស់ឯងនេះត្រូវការប្រាក់ផងហ៎យើងនឹងឲ្យឯងនិយាយការពិតក្នុងពេលឥឡូវនេះលីឡាមកតាមបងមកលីឡាមកអូអូតាអូឥឡូវនេះឯងនិយាយប្រាប់យើងភ្លាមមកតើណាជាអេលីបាពិតប្រាកដថាម៉េចពួកអ្នកទាំងអស់គ្នាជានរណាដែរតើពួកអ្នកទាំងអស់គ្នាចង់ធ្វើអីយើងយ៉ាងម៉េចឥឡូវវាភ្លេចការចងចាំអស់ទៅហើយអីសួរចម្លើយវាមិនកើតទៅនេះជាកំហុសរបស់អាកូនង៉ែតនោះហើយដែលអាកដុលវាយកមកវាច្បាស់ជាដូរថ្នាំរបស់ខ្ញុំហើយអូអេលីបាតើអេលីបាគួរស្ដាយណាស់អ្នកទាំងអស់គ្នាធ្វើការគ្មានប្រយោជន៍ទូទេអូអេលីបាពួកឯងពត់ចាប់វាភ្លាមទៅអាយ៉ាអអូយគួរឲ្យស្ដាយណាស់ហើយគេដាក់មកកើតថ្នាំពូកែប្រើខួរក្បាលហើយនឹងថ្នាំមកភ្លេចការចងចាប់យើងមិនបណ្ដោយឲ្យវាធ្វើអីសាច់ចិត្តនោះទេតាមចាត់ការវាភ្លាមទៅលោកម្ចាស់សូមលោកម្ចាស់បញ្ជាម្ចាស់ពួកយើងជាខ្ញុំកាចេះរបស់លោកម្ចាស់ហើយចង់ធ្វើអ្វីក៏បានដែរសូមទោសលោកតើលោកអាចដល់លេខខ្ញុំបានដែរឬទេហ៎ចំពោះអាម្នាក់នេះឆាប់ចាត់ការវាទៅយើងលេងត្រូវការវាទៀតហើយយ៉ាឆាប់ញោថ្នាំប្រសាបឲ្យយើងទៅយើងមិនរវល់ទេយើងមិនចង់ប្រឆាំងជាមួយអេនេះបាទទេគ្មានផ្លូវទេហ៎យ៉ាអើយអេនេះបាឯងបោហើយហ៎ កា កាសែតដែលវាយកទៅនោះមិនមែនជាកាសែតដែលនៅក្នុងផ្សារដែលជាប់រូបរបស់ខ្ញុំទេគឺជាកាសែតខារ៉ាអូខេ អូ បាទ អញ្ចឹងមានការប៉ះគ្នាជាមួយនឹងគេឌីនោះហើយ វាច្រឡំកាសែតគ្នា ច្បាស់ជានៅកន្លែងគេឌីជាមិនខានទេ។ ចិត្តដល់ម៉ោងហើយ ឆាប់ទៅកន្លែងខារ៉ាអូខេភ្លាម បាទ មិនអញ្ចឹងទេប្រយ័ត្នហួសពេលណា ហើយលឿនតិចតែ មកលីឡាទៅជាមួយបង បងប្រហែលជាត្រូវការចំនួនពីឯងផងក៏មិនដឹង។ អរលោកលោកស្រីនិងនាងកញ្ញាជាទីមេត្រី ក្រុមរបស់យើងខ្ញុំមានកិត្តិយសនឹងចាក់បញ្ចាំងការ៉ាអូខេដែលនឹងបាត់រំមុងថ្មីថ្មីខាងមុខនេះជូនទស្សនា។ ហមអញ្ចឹងរូបភាពស្អីនៅក្នុងផ្សារណានោះទៅ វិញឲ្យចាក់ខ្សែស្អីនោះ? អ្នកទាំងអស់គ្នា កាសែតដែលអ្នកទាំងអស់គ្នាកំពុងចាក់នោះមិនមែនជាកាសែតខារ៉ាអូខេទេ កាសែតខារ៉ាអូខេនៅនឹងខ្ញុំអានេះ។ អូ អាអាចា អរគុណច្រើនហើយណា។ ហើយខ្ញុំស្មានថាមកមិនតាន់ តាល្អណាស់ ឯងឆាប់ស្រាកាសែតនេះលេងទៅចុះ ព្រោះថាឯងប្រហែលជាអាចបំបត្តិដានរបស់អេណាម៉ាបាន តែកុំភ្លេចណា ឯងដឹងថាខ្ញុំជាអ្នកណាហើយ កុំនិយាយប្រាប់គេសោះ ឬទេតា?